គឺថាគាត់បានឃើញនារីម្នាក់នៅក្នុងកន្លែង restaurant យើទៅអ្នកនរគ្នាគឺថាពេលហ្នឹងគឺម៉ោង12ប្រហែលជា15នាទីទៅ20នាទីពេលហ្នឹងគឺគាត់កំពុងតែរៀបចំកន្លែងហ្នឹងកន្លែងក្នុង restaurant ហ្នឹងបន្ទាប់មកគាត់ក៏ទៅគេងគឺថានៅពេលហ្នឹងគឺសន្តិសុខគាត់បានរៀបចំបិទទ្វារបិទអីទាំងអស់ហើយពេលដែល service ប្រុសហ្នឹងគាត់បានដើរចេញគឺមាននារីម្នាក់នៅពីក្រោយគាត់ហ្នឹងហៅគាត់ឲ្យត្រឡប់មកវិញគឺថាខ្ញុំនៅបងតាពងលេងទូសាច់ខ្ញុំវិញគុំឆាតក្នុងក្រុមអីហ៎វាមកជន់អីខ្ញុំពេលហ្នឹងបណ្ដោយខ្ញុំស្រ័យដៃរត់យ៉ាងអត់ដែរអត់និយាយទៅប្រុសអាប្រុសប្រុសជួយគាត់ហៅឈ្មោះបងតាប្រុសប្រុសជួយនិយាយទៅនៅមួយនឹងបងប្រុសអ្នកទាំងអស់គ្នាគឺថាទៅណាខ្ញុំស្មានគាត់ធ្វើលេងខ្ញុំឃើញតែផ្ទាល់អត់មានខ្ញុំខ្លាចខ្ញុំវាក់មែនដៃដៃគាត់នឹងគឺការ៉ាកើនេះគឺការ៉ាកើគាត់បាហាមាត់ប្រុសជួយផងជួយជួយប្រុសនិយាយបានទីទៅខ្ញុំស្មានគាត់មើលខ្ញុំស្មានគាត់មើលឬគាត់ធ្វើលេងបាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel Drawing Live ក៏សូមជម្រាបសួរទៅដល់ទីម HD ទាំងអស់គ្នាដែរបាទហ្នឹងហើយអ្នកនរគ្នាថាថ្ងៃនេះគឺពួកយើងមានវីដេអូថ្មីចែកជូនទៅអ្នកនរគ្នាទស្សនាម្ដងទៀតហើយជាមួយនឹង Mind Live យេហ្នឹងហើយអ្នកនរគ្នាថាថ្ងៃនេះគឺពួកយើងមកធ្វើវីដេអូមុខបាំងញ៉ាំខ្យងស្ងោរប៉ុន្តែមុនចូលដល់វីដេអូហ្នឹងអ្នកនរគ្នាកុំភ្លេចចូលទៅកាន់ Link ខាងក្រោមចូល Subscribe Channel ថ្មីៗផងទីទៅគឺខ្ញុំតែបំផុសវីដេអូ Make up មុនហ្នឹងអ្នកនរគ្នាកុំភ្លេចចូលមើលចុច Like និង Subscribe បើសិនជាអ្នកមកថ្មីកុំភ្លេចចុច Like និងចុចសញ្ញាកណ្ដឹងហ្នឹងហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងចូល Subscribe Channel ថ្មីៗបងប្អូនក៏ទទួលបាន 20k subscriber អូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូថ្ងៃនេះគឺពួកយើងមកធ្វើមុខបាំងរួចនិយាយរឿងខ្មោចអ្នកទាំងអស់គ្នាស្ដាប់ថាខ្ញុំឃើញអ្នកទាំងអស់គ្នាសនោមពោចច្រើនមែនទែនថាបងត្រូវអើយបងឯងនិយាយរឿងខ្មោចទៀតមកខ្ញុំចង់ស្ដាប់រឿងខ្មោចបងឯងនិយាយប៉ុន្តែលើនេះគឺខ្ញុំអត់បាននិយាយរឿងរបស់ខ្ញុំទេគឺខ្ញុំនិយាយរឿងរបស់អ្នកដែលខ្ញុំស្គាល់គ្នាយេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តវីដេអូរបស់ខ្ញុំកុំភ្លេច like subscribe to my channel ផងអូខេអ្នកទាំងអស់គ្នាឥឡូវនេះពួកយើងធ្វើការញ៉ាំសិនចង់និយាយថាខ្ចងនេះគឺម៉ាក់ខ្ញុំក៏ទិញឲ្យអូ my god មើលអូ damn ចង់និយាយខាងនេះគឺរៀងមានភ្លៀងអញ្ចឹងវាមានខ្យងដែររួចខ្យងវាមានខ្យង2បែបខ្យងយួនរួចនឹងខ្យងខ្មែរត្រូវអត់យ៉ាខ្យងយួនវាកតុយវានេះកន្លែងនេះក្រហមប៉ុន្តែខ្យងខ្មែររបស់យើងគឺកតុយវាអត់មានក្រហមទេគឺខ្មៅសុទ្ធI feel like I love moon មួយព្រោះមកថ្ងៃនេះដាក់ហលបានរហូតមុខបាំងហលរហូតមុខបាំងយើងមានប្រហុកជួយមួយប្រហុកយេតើអ្នកនរអស់គ្នាបើសិនជាអ្នកនរអស់គ្នាញ៉ាំខ្ចងអ្នកនរអស់គ្នាត្រូវទៅពីឲ្យម៉ត់កុំឲ្យយើងដាក់លេបដាក់លេបបើសិនជាយើងដាក់លេបអ្នកនរអស់គ្នានឹងមានបញ្ហាក្រពះអ្នកនរអស់គ្នានឹងជក់ក្រពះគឺរ៉ាំរ៉ៃរហូតអស់ចាស់អញ្ចឹងធ្វើម៉េចយើងត្រូវញ៉ាំខ្ចងយើងត្រូវទៅពីឲ្យបានម៉ត់ទោះវាយូរយ៉ាងណាក៏ដោយយើងត្រូវទៅពីឲ្យបានម៉ត់កុំឲ្យយើងមានបញ្ហាក្នុងខ្លួនយើងគាត់ញ៉ាំមួយបាយខ្ញុំអត់ទេខ្ញុំខាត់ទុកពោះញ៉ាំប៊ឺហើយខ្យងហ្នឹងម៉ាក់ខ្ញុំទិញប្រហែលជាខ្ទង់1គីឡូ3000ទៅ3500ប្រហែលប៉ុណ្្នឹងឯងអ្នកទាំងគ្នាដល់ហើយព្រោះម៉ាក់នេះខ្ញុំសិននឹកផងខ្យងអ្នកទាំងគ្នាគឺខ្ញុំដាក់ចូលមាត់អូខេអ្នកនរគ្នាឥឡូវនេះគឺខ្ញុំនិយាយរឿងរបស់អ្នកដែលស្គាល់គ្នាដែលគាត់ប្រាប់ខ្ញុំនិយាយទៅរឿងហ្នឹងគឺកើតនៅកន្លែងធ្វើការខ្ញុំកាលពីម្សិលមិញថ្ងៃមួយនិយាយទៅខ្ញុំអត់បានបង្ហាញកន្លែងការងារខ្ញុំទេថាខ្ញុំធ្វើការនៅណាខ្ញុំសូមបិទឈ្មោះកន្លែងការងារខ្ញុំតិចខ្ញុំខ្លាចប៉ះពាល់អីគេនិយាយទៅអ្នកនរគ្នាគឺថាបុគ្គលនៅកន្លែងហាងខ្ញុំកន្លែងខ្ញុំធ្វើការហ្នឹងគឺពួកគាត់ធ្វើការវេនយប់អញ្ចឹងថ្ងៃដែលម្សិលមិញថ្ងៃមួយហ្នឹងគឺមានរឿងមួយកើតឡើងទៅលើសេវីសប្រុសម្នាក់និយាយទៅអ្នកនរគ្នាគឺថាតាមកន្លែងអូតែនីមួយៗគឺពេលយប់គឺគេហាមដាច់ខាតអត់មានបុគ្គលិកស្រីទេគេអត់ឲ្យមានបុគ្គលិកស្រីធ្វើការនៅពេលយប់ទេព្រោះខ្លាចមានបញ្ហាលើខ្លួនប្រាណរបស់គាត់និយាយទៅខ្ញុំនិយាយតាមគាត់ដែលគាត់ប្រាប់ខ្ញុំឯណាអ្នកនរគ្នាគឺថាគាត់បានឃើញនារីម្នាក់នៅក្នុងកន្លែង restaurant និយាយទៅអ្នកនរគ្នាគឺថាពេលហ្នឹងគឺម៉ោង12ប្រហែលជា15នាទីទៅ20នាទីពេលហ្នឹងគឺគាត់កំពុងតែរៀបចំកន្លែងហ្នឹងកន្លែងក្នុង restaurant ហ្នឹងបន្ទាប់មកគាត់ក៏ទៅគេងគឺថានៅពេលហ្នឹងគឺសន្តិសុខគាត់បានរៀបចំបិទទ្វារបិទអីទាំងអស់ហើយពេលដែល service ប្រុសហ្នឹងគាត់បានដើរចេញគឺមាននារីម្នាក់នៅពីក្រោយគាត់ហ្នឹងហៅគាត់ឲ្យត្រឡប់មកវិញនៅពេលដែលហៅគាត់ត្រឡប់មកវិញហ្នឹងនារីម្នាក់ហ្នឹងសួរទៅកាន់គាត់ថាបងបាយចូលធ្វើការមកប៉ុន្មានរួចចេញមកប៉ុន្មានរួចគាត់ក៏ប្រាប់តាមដំណើរទៅថាគាត់ចូលមកប៉ុណ្ណេះមកប៉ុណ្ណេះចេញមកប៉ុណ្ណេះរួចនៅពេលដែលគាត់ងាកក្រោយវិញបាត់នារីម្នាក់ហ្នឹងនិយាយទៅគឺពេលហ្នឹងគឺគាត់ភ័យខ្លាំងគាត់បានហៅបងប្រុសម្នាក់ទៀតមកមើលរួចពេលបងប្រុសនឹងមកមើលគឺបាត់នារីម្នាក់ហ្នឹងនៅពេលហ្នឹងគឺគាត់
ចាប់ផ្ដើមមានអារម្មណ៍ថាគាត់បានឃើញខ្មោចនៅពេលព្រឹកឡើងគាត់បានតែសែនមីគាត់បានសែនស្កក្របឬក៏បានសែនទឹកដូចដុតធូបរួចនៅពេលស្អែកឡើងគឺបងប្រុសម្នាក់នឹងគាត់បានឈឺនិយាយទៅអ្នកទាំងអស់គ្នាគឺខ្ញុំនិយាយមែនអត់កុហកទេគឺនៅអូតែខ្ញុំធ្វើការតែមកខ្ញុំបានប្រដិតទេគឺរឿងហ្នឹងកើតឡើងកាលពីម្សិលមិញថ្ងៃលាម៉ោង12យប់ជាងប្រហែលជាម៉ោង12 15នាទីទៅ20នាទីគឺគាត់បានប្រាប់ខ្ញុំនៅផ្ទាល់គឺអត់កុហកទេឥឡូវនេះគឺគាត់ឈឺហើយអ្នកទាំងអស់គ្នាគឺថាគាត់ភ័យរហូតដល់ថាគាត់ឈឺគាត់ផ្សែនខ្លាចគេមករោទៀតនិយាយទៅខ្ញុំគិតថាប្រហែលជាឫស្សីគាត់ដាក់ឬក៏គាត់ប៉ះចាំថ្ងៃសួយអញ្ចឹងបានគេឲ្យគាត់ឃើញគឺថារឿងខ្មោចគឺខ្ញុំខ្លាចអ្នកទាំងអស់គ្នាខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាខ្លាចខ្មោចអត់សិនជាអ្នកទាំងអស់គ្នាខ្លាចខ្មោចកុំភ្លេចចូលខមមិនខាងក្រោមថាខ្ញុំខ្លាចខ្មោចដូចខ្ញុំដែរអញ្ចឹងនិយាយទៅរឿងខ្មោចយើងមិនសូវជឿអ្នកខ្លះក៏គេជឿទៅអ្នកខ្លះក៏គេអត់ទៅប៉ុន្តែភាគច្រើនគឺជំនឿខ្មែរតែងតែមានអ្នកជឿហើយតែងតែមានការសែនការបន់ស្រន់អីអញ្ចឹងគឺគេតែងធ្វើតាមទំនៀមទម្លាប់ពីបុរាណមកអញ្ចឹងគឺយើងគួរតែជឿហើយអារឿងអរូបីអីហ្នឹងគឺដល់វេនខ្ញុំម្ដងណារឿងហ្នឹងគឺជារឿងប៉ិតដូចគ្នានៅក្នុងផ្ទះខ្ញុំផ្ទាល់ហ្មងហើយក្នុងបន្ទប់ខ្ញុំដែរក្នុងបន្ទប់ខ្ញុំហ្មងគឺថាអីខ្ញុំគាត់មកលេងស្រុកខ្មែរដែរគាត់មកពីអាមេរិកហ្នឹងណាគឺគាត់បានធ្វើយន់មួយយន់ហ្នឹងគឺមានមនុស្សប្រុសមួយមនុស្សស្រីមួយគឺថាយន់ហ្នឹងគឺសម្រាប់អីខ្ញុំនិងពូខ្ញុំហើយដូចជាបានមួយអាទិត្យដូចជាបាន3ថ្ងៃដូចជាបាន4ថ្ងៃអីខ្ញុំគាត់បានដាក់យន់ហ្នឹងនៅក្នុងទូដាក់លុយរបស់ម៉ាក់ខ្ញុំជាមួយនឹងប៉ាសពតដូចគ្នាគឺថាអីខ្ញុំគាត់ផ្លិចមួយផាំងហ្នឹងគាត់អាចចាំទៀតហើយតទៅយប់ឡើងយប់ថ្ងៃទី1គឺថាគាត់បានយល់សពថាមិញយល់សពទៅគឺខ្មោចមកជន់គាត់តែម្ដងគឺជន់គាត់ណាជន់គឺជន់គាត់ទៅយប់ថ្ងៃទី1ហ្នឹងគឺខ្ញុំគេងអស់ហើយអ្នកនរគ្នានិយាយទៅបន្ទប់ខ្ញុំហ្នឹងគេងបងត្រាខ្ញុំអ៊ីខ្ញុំនិយាយទៅគេង3នាក់ហើយខ្ញុំមិនដឹងថាគាត់ហ្នឹងត្រូវគេជន់ទៀតគាត់ថាពេលគេជន់ណាម្នាក់ហ្នឹងដូចជាពាក់អាវពេទ្យហើយប្រឡាចគាត់អ្នកនរគ្នាប្រឡាចឡើងសាហាវមកស្រែកដាក់គាត់ឲ្យទៅគាត់ខំចែកអ្នកនរគ្នាគាត់ខំសុពេសសាមាសំពោអ្នកនរគ្នាវាខំដកដៃយើងចេញសុពេសសាមៃសំពោវាដកដៃយើងចេញអញ្ចឹងណាវាអត់ឲ្យសុពេសហេថាអ៊ីខ្ញុំភ័យខ្លាំងមែនទែនអាហ្នឹងយប់ថ្ងៃទី1បន្ទាប់មកយប់ថ្ងៃទី2និយាយទៅអ៊ីខ្ញុំមិនដឹងថាគាត់ហ្នឹងបាត់យន់ទេនិយាយទៅខ្មោចនៅអត់ដល់ដឹងទេណាគឺគាត់គាត់ឲ្យដឹងទេយប់ថ្ងៃទី2គឺថាអ៊ីខ្មោចប្រហែលជាជំនាញទេនិយាយទៅខ្ញុំប្រហែលជាជំនាញទេយេប្រហែលជាជំនាញទេក៏អាចថាបាននិយាយទៅយប់ថ្ងៃទី2អាវៈហ្នឹងបងត្រាខ្ញុំកំពុងលេងទូរស័ព្ទនេះខ្ញុំកំពុងឆាតមួយទូរស័ព្ទនេះគឺម៉ោងប្រហែលជា9កន្លះទៅម៉ោង9:40គឺថាខ្ញុំនៅបងត្រាកំពុងលេងទូរស័ព្ទខ្ញុំវិញកំពុងឆាតក្នុងក្រុមអីហ៎វាមកជន់អ៊ីខ្ញុំពេលហ្នឹងបដ ாய் អ៊ីខ្ញុំស្រែកដៃគាត់យ៉ាងអត់ដែរអត់និយាយទៅប្រុសជួយគាត់គាត់ហៅឈ្មោះបងត្រាប្រុសជួយនិយាយទៅនៅមិនហ្នឹងនឹងបងប្អូនអ្នកទាំងអស់គ្នាគេថាទៅណាខ្ញុំស្មានគាត់ធ្វើលេងខ្ញុំឃើញតែផ្ទាល់អត់មានគាត់ទេខ្ញុំខ្លាចខ្ញុំវាក់មែនដៃគាត់នឹងគឺការកើនេះគឺការកើគាត់បាហាមត់ប្រុសជួយផងជួយប្រុសនិយាយបានទីទៅខ្ញុំស្មានគាត់មើលខ្ញុំស្មានគាត់មើលឬគាត់ធ្វើលេងព្រោះមុនមិញហ្នឹងខ្ញុំនាំគ្នានិយាយដើមរឿងហ្នឹងដែរថាអីបើសិនជាខ្មោចនឹងមកជន់ខ្ញុំតែនិយាយខ្លួនឯងខ្ញុំនឹងវាយខ្មោចហ្នឹងអីឯងមើលមានណាអ្នកទាំងអស់គ្នាមិនបាន5 10នាទីផងជន់អីខ្ញុំទៅបាត់អីហ្នឹងឡើងអីខ្ញុំអុយពេលវគ្គហ្នឹងគឺថានិយាយទៅនៅពេលហ្នឹងគឺអារម្មណ៍ខ្ញុំមានអារម្មណ៍ថាបាក់ក្នុងអូយខ្ញុំប្រឹងរោមព្រឹកខ្ញុំយកព្រះពីខាងក្រោមបានយកឡើងទៅលើដើម្បីខ្ញុំបន់កុំឲ្យមានអ្វីៗមកប៉ះពាល់ដល់ខ្ញុំនិយាយទៅអ្នកទាំងអស់គ្នាខ្ញុំគិតថាប្រហែលជាអត់មានព្រះវិសាទទេព្រោះថាផ្ទះខ្ញុំបានធ្វើពិធីឲ្យត្រឹមត្រូវព្រះវិសាទនេះអាចចូលផ្ទះខ្ញុំបានទេខ្ញុំគិតថាប្រហែលជាជំនាញផ្ទះយាមផ្ទះខ្ញុំព្រោះថាពីខ្ញុំគាត់មកហ្នឹងក៏បានអុជធូបឲ្យត្រឹមត្រូវគាត់ឡើងតែគេហ្នឹងគឺគាត់បានអុជធូបឲ្យត្រឹមត្រូវប្រហែលជាតែពេលនៅក្រោមតែគ្វេគាត់មកមុនដំបូងហ្នឹងគាត់អុជធូបមែនប៉ុន្តែបើសិនជាកន្លែងគេខ្ញុំអត់ដូចឃើញគាត់អុជធូបអីផងអត់ឃើញសុំកន្លែងគាត់គេអញ្ចឹងណានិយាយទៅមកប្រហែលជាអញ្ចឹងហើយប្រហែលជាជំនាញផ្ទះខ្ញុំគាត់ឬក៏មិនអីខ្ញុំអត់សូវដឹងនៅពេលដែលគាត់បន់អីហើយស្អែកឡើងកើតអីទេគឺសកាត់គាត់ទៅ2ថ្ងៃគឺអត់ដល់សកាត់ដល់ទៅ3ថ្ងៃគឺថាពេលសកាត់ភ្លាមគឺបងត្រាចូលព្រះភ្លាមហើយអ៊ីខ្ញុំហៅម៉ាក់ខ្ញុំទៅគេនៅលើបណ្ដោយឲ្យបងត្រាមកគេក្រោមម៉ាក់ខ្ញុំក៏ទៅគេនៅលើជាមួយអ៊ីខ្ញុំនឹងខ្ញុំទៅអាវៈដែលគាត់និយាយខ្ញុំអត់ហ៊ានគេនរអស់គ្នាព្រោះអ្នកទាំងអស់គ្នានិយាយមែនគឺខ្ញុំព្រឺជំនួសគាត់និយាយខ្លួនឯងរោមនឹងជាក់លើជាក់ខ្នងខ្ញុំចង់និយាយថាអញ្ចេះអូយខ្ញុំចង់ខ្លាញ់និយាយទៅខ្ញុំខ្លាញ់នៅពេលដែលគាត់ប្រាញ់ថាមានមនុស្សស្រីម្នាក់មកសកាត់ពីលើគឺឲ្យពេលគាត់សាពះគឺថាដកដៃគាត់ចេញឲ្យគាត់សាពះទេគាត់សូជាសាមាសំពុទ្ធវាដកដៃយើងចេញហើយស្រែកដាក់អីខ្ញុំឡើងខ្លាំងហ្មងហើយខ្ញុំនិយាយរឿងអីខ្ញុំគឺខ្ញុំអត់កុហកអ្នកទាំងអស់នេះទេគឺជារឿងប៉ិតរួចនៅក្នុងផ្ទះខ្ញុំទៀតបន្ទប់ខ្ញុំទៀតខ្ញុំគេងរាល់ថ្ងៃអូខេអ្នកទាំងអស់នេះអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់នេះនឹងពេញចិត្តវីដេអូរបស់ខ្ញុំព្រោះថាឥឡូវនេះខ្ញុំមានអារម្មណ៍ថាខ្ញុំជក់ពោះព្រោះថាខ្ញុំ
មានជំងឺកាពះពោះវៀនអញ្ចឹងខ្ញុំមិនហ៊ានញ៉ាំច្រើនទេចុយជូលីអេជូលីលេងកាមេរ៉ាអូខេអ្នកនរខ្ញុំសង្ឃឹមថាអ្នកនរខ្ញុំពេញចិត្តវីដេអូមួយនេះកុំភ្លេច like subscribe to my channel ផងយកកាអញ្ចឹងពីខ្ញុំ join like នឹងបងសិស្សរបស់ខ្ញុំចាំជួបគ្នាវីដេអូក្រោយបាយបាយ